បាទជំរាបសួរទស្សនិកជនដែលកំពុងទស្សនាព័ត៌មាន VOD ផ្សាយតាមទូរទស្សន៍អនឡាញជាទីមេត្រីមេតិការព័ត៌មានសម្រាប់ថ្ងៃពុធទី20ខែមីនាឆ្នាំ2019នេះរួមមានរដ្ឋាភិបាលកម្ពុជានឹងទៅចរចាទិញថាមពលអគ្គិសនីពីប្រទេសទូគីលោកហ៊ុនសែនបញ្ជាឲ្យទប់ស្កាត់សកម្មភាពមន្ត្រីបកប្រឆាំងដែលមិនសមសិទ្ធធ្វើនយោបាយរដ្ឋាភិបាលផ្ដាច់ញាបើកលំហសិទ្ធិនយោបាយឡើងវិញខណៈដែលប្រតិភូអឺរ៉ុបជជែកជុំវិញ EBA រួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នកនាងទស្សនាជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទញឹមសុខនសូមជូនព័ត៌មានពិសាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានអះអាងថារដ្ឋាភិបាលនឹងបញ្ជូនមន្ត្រីរបស់ខ្លួនទៅចរចាទិញថាមពលអគ្គិសនីពីប្រទេសទូគីដើម្បីនាំយកមកដោះស្រាយបញ្ហាកង្វះភ្លើងប្រើប្រាស់នៅកម្ពុជាបច្ចុប្បន្ននេះថ្លែងនៅព្រឹកថ្ងៃនេះក្នុងពិធីជួបសំណេះសំណាលជាមួយនឹងកម្មករនៅឯស្រុកក្រគរខេត្តពោធិ៍សាត់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ថាអគ្គនាយកអគ្គិសនីកម្ពុជានឹងជាមន្ត្រីប្រតិភូនាយរដ្ឋមន្ត្រីលោកកែវរតនៈនឹងធ្វើដំណើរទៅកាន់ប្រទេសទូគីដើម្បីចរចាទិញថាមពលអគ្គិសនី200មេហ្គាវ៉ាត់មករាជធានីភ្នំពេញដើម្បីផ្គត់ផ្គង់គណៈកម្ពុជាកំពុងតែខ្វះខាតបច្ចុប្បន្ននេះកាលពីសប្តាហ៍មុនលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានក្រើនរំលឹកអំពីបញ្ហាខ្វះទឹកនិងកង្វះភ្លើងប្រើប្រាស់នេះហើយក៏បានស្នើសុំឲ្យប្រវត្តិមានការយោគយល់ចំពោះបញ្ហានេះទៀតផងលោកបានបញ្ជាក់ផងដែរថាបច្ចុប្បន្នកម្ពុជាត្រូវប្រឈមនឹងការខ្វះថាមពលអគ្គិសនីប្រើប្រាស់ប្រមាណជា400មេហ្គាវ៉ាត់បន្ថែមទៀតសម្រាប់យកមកបំពេញតម្រូវការនៅក្នុងស្រុកបច្ចុប្បន្ននេះបាទលោកនាងជាទីមេត្រីពាក់ព័ន្ធនឹងបញ្ហានយោបាយឯនោះវិញឲ្យដឹងថាមេដឹកនាំបកកណ្ដាលអំណាចបានគម្រាមចាត់វិធានការសកម្មភាពអតីតមន្ត្រីបកប្រឆាំងដែលមិនទាន់សមសិទ្ធធ្វើនយោបាយការប្រមានរបស់មេដឹកនាំបកកណ្ដាលអំណាចនេះធ្វើឡើងចំពេលដែលមានរលកដាវចេញពីគណៈបកសង្គ្រោះជាតិមកសុំសិទ្ធធ្វើនយោបាយឡើងវិញករណីនេះអ្នកខ្លំមើលបានបង្ហាញការយល់ឃើញថារលកនៃការដាវចេញនេះបង្ហាញថាយុទ្ធសាស្ត្របំបែកបំបាក់របស់គណៈបកកណ្ដាលអំណាចកំពុងតែមានសញ្ញាវិជ្ជមានសូមទស្សនាព័ត៌មានរបស់ខ្ញុំបាទដូចតទៅលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងជាមេដឹកនាំបកកណ្ដាលអំណាចផងនោះបានបញ្ជាទៅសមត្ថកិច្ចឲ្យទប់ស្កាត់សកម្មភាពមន្ត្រីបកប្រឆាំងជួបប្រជាពលរដ្ឋក៏ដូចជាការធ្វើសកម្មភាពនយោបាយផ្សេងៗបើអ្នកទាំងនោះមិនទាន់សមសិទ្ធធ្វើនយោបាយការថ្លែងរបស់លោកហ៊ុនសែននេះធ្វើឡើងក្នុងពិធីជួបសំណេះសំណាលជាមួយនឹងកម្មករនៅឯស្រុកក្រគរខេត្តពោធិ៍សាត់នាព្រឹកថ្ងៃពុធនេះលោកហ៊ុនសែនក៏បានថ្លែងដោយបញ្ចេញឈ្មោះដូចនេះថាហើយបើឃើញពួកអញ្ញូញងនោះជួយអប់រំវាទៅហើយបើអប់រំវាមិនបានទេអាគុកនឹងគេមិនមែនធ្វើដាក់សម្រាប់ដាក់ក្រាមដាក់ខ្ចងទេអាគុកនឹងគេដាក់សម្រាប់មនុស្សដែលវាមិនគោរពច្បាប់តែប៉ុណ្្នឹងទេតែប៉ុណ្្នឹងទេយើងសូមអាអ្នកនៅភ្នំកវាញ់ហើយនិយាយរាល់ថ្ងៃអាចស្រាប់មិនបានទេអញមិនចេញមុខឯងទេអញមិនចេញឈ្មោះទេតែឯងតាក់តងដល់ណាអាខ្លះរត់ពីកំពង់ចាមមកដេញនៅពេញអាខ្លះរត់ពីពេញទៅដេញនៅលងវៃហើយកុំរត់ទៅបើក
ំតើធ្វើសកម្មភាពខុសច្បាប់ទៅបានហើយគ្មានអនាគតអីហើយទេទោះជាយ៉ាងណាក្រៅពីគម្រាមអ្នកមិនទាន់សុំសិទ្ធិធ្វើនយោបាយលោកហ៊ុនសែនបានលើកទឹកចិត្តដល់អ្នកដែលបានដាក់លិខិតស្នើសុំសិទ្ធិធ្វើនយោបាយឡើងវិញដែលគិតត្រឹមថ្ងៃពុធនេះមាន9អ្នកដោយលោកថានឹងប្រើតួនាទីជានាយករដ្ឋមន្ត្រីសម្រួលឯកសារស្នើទៅព្រះមហាក្សត្រដើម្បីផ្ដល់សិទ្ធិដល់ពួកគេឡើងវិញផងដែរដល់អ្នកដែលមានគម្រោងចង់ធ្វើនយោបាយឡើងវិញកាលពីថ្ងៃទី17ខែមីនាលោកសំរងស៊ីបានសរសេរលើ Facebook របស់លោកថាការទៅសុំសិទ្ធិធ្វើនយោបាយឡើងវិញពីលោកហ៊ុនសែននៅពេលដែលលោកកឹមសុខាមិនទាន់ត្រូវបានដោះលែងនៅឡើយនោះលោកថាជាការចូលរួមពង្រឹងអំណាចរបស់ផ្ដាច់ការលោកសំរងស៊ីក៏បានលើកទឹកចិត្តដល់មន្ត្រីរបស់ខ្លួនថាក្រោមសម្ពាធអន្តរជាតិគណៈបកកណ្ដាលអំណាចនិងបង្ខំចិត្តស្ដារស្ថានភាពឡើងវិញយ៉ាងនេះក្តីមេដឹកនាំបកកណ្ដាលអំណាចលោកហ៊ុនសែនបានច្រានចោលការចោទប្រកាន់ថាលោកបានប្រើលុយទិញទឹកចិត្តមន្ត្រីដែលសម្រេចចិត្តសុំសិទ្ធិធ្វើនយោបាយឡើងវិញនៅពេលនេះដោយលោកថាអ្នកទាំងនោះគ្មានសមត្ថភាពសម្បីតែធ្វើជាជំនួយការរដ្ឋមន្ត្រីរបស់ខ្លួនអ្នកវិភាគនយោបាយវ័យក្មេងកញ្ញាលីស្រីស្រស់បានមានប្រសាសន៍ថារលកនៃការដើរចេញពីអតីតគណៈបកសង្គ្រោះជាតិមកសុំសិទ្ធិធ្វើនយោបាយឡើងវិញនៅពេលនេះកញ្ញាថាជាជោគជ័យថ្មីមួយទៀតរបស់បកកណ្ដាលអំណាចក្នុងយុទ្ធសាស្ត្របំបែកផ្ទៃក្នុងរបស់បកប្រឆាំងអ្នកវិភាគរូបនេះបានវិភាគថាការផ្ញើសាររបស់មេដឹកនាំបកកណ្ដាលអំណាចនៅពេលនេះមិនខុសពីពេលមុនទីដោយកញ្ញាថាគឺការបិទច្រកមេដឹកនាំសំខាន់តែបង្ហើបផ្លូវឲ្យមន្ត្រីដើរចេញតាមផ្លូវដែលខ្លួនបានគូសវាសទុកយើងឃើញថាមានមន្ត្រីជិតស្និទ្ធលោកសំរងស៊ី8រូបទៀតមិនត្រឹមតែមិនផ្ដល់សិទ្ធិឬក៏មិនជជែករឿងសិទ្ធិនយោបាយទេថែមទាំងប្រកាសលើការចាប់ខ្លួនទៀតគឺយើងឃើញទំនោរហ្នឹងវាហាក់បីដូចជាយុទ្ធសាស្ត្ររបស់គណៈបកប្រជាជនធ្វើយ៉ាងណាឲ្យមានការបែកបាក់ទៅលើគណៈបកសង្គ្រោះជាតិវាហាក់ដូចជាបង្ហាញនៅគេហៅលទ្ធផលជាបដាបដាហើយចំនួនផ្ទៃក្នុងរបស់កម្ពុជានៅពេលនេះជំរុញឲ្យប្លុកលោកសេរីនាំមុខគេដោយសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបគម្រាមដាក់ទណ្ឌកម្មសេដ្ឋកិច្ចបើមិនស្ដារប្រជាធិបតេយ្យឡើងវិញជាពិសេសសហភាពអឺរ៉ុបកំពុងដំណើរការព្យួរប្រព័ន្ធអនុគ្រោះពន្ធ EBA ដោយថាដើម្បីដាក់សម្ពាធឲ្យដោះលែងលោកកឹមសុខាបាទលោកនាងជាទីមេត្រីបញ្ហានយោបាយមួយទៀតដែលដឹងថានៅចំពោះមុខមន្ត្រីជាន់ខ្ពស់សហភាពអឺរ៉ុបដែលកំពុងតែមកបំពេញទស្សនកិច្ចនៅកម្ពុជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបង្ហាញការបដិញ្ញាចិត្តជាថ្មីថារដ្ឋាភិបាលនឹងខិតខំបើកលំហសិទ្ធិសេរីភាពសង្គមស៊ីវិលនិងសិទ្ធិនយោបាយបន្ថែមទៀតក៏ប៉ុន្តែប្រសាសន៍របស់លោកសខេងហាក់មានភាពផ្ទុយគ្នាទៅនឹងការអះអាងរបស់លោកហ៊ុនសែននៅថ្ងៃនេះលោកពេជ្រចម្រុងរាយការណ៍ព័ត៌មាននេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានបង្ហាញការបដិញ្ញាចិត្តជាថ្មីថារដ្ឋាភិបាលនឹងខិតខំបើកលំហសិទ្ធិសេរីភាពសង្គមស៊ីវិលនិងនយោបាយបន្ថែមទៀតដែលនេះគឺជាការឆ្លើយតបទៅនឹងគណៈប្រតិភូអឺរ៉ុបដែលមកបំពេញទស្សនកិច្ចនៅកម្ពុជាជាមួយបញ្ហាប្រព័ន្ធអនុគ្រោះពន្ធគណៈប្រតិភូអឺរ៉ុបបានចាប់ផ្ដើមដំណើរទស្សនកិច្ចរយៈពេល2ថ្ងៃនៅកម្ពុជាដែលចាប់ផ្ដើមនៅថ្ងៃពុធនេះរហូតដល់ថ្ងៃស្អែកដើម្បីពិភាក្សាអំពីលក្ខខណ្ឌនិងកាតព្វកិច្ចសិទ្ធិមនុស្សរបស់កម្ពុជានៅក្នុងការទទួលបានប្រព័ន្ធអនុគ្រោះពន្ធអ្វីគ្រប់យ៉ាងលើកលែងតែអាវុធហៅកាត់ថា EBA នៅក្នុងដំណើរទស្សនកិច្ចនេះមន្ត្រីជាន់ខ្ពស់សហភាពអឺរ៉ុបបានជួបជាមួយលោកសខេងហើយបានបន្តជួបជាមួយរដ្ឋមន្ត្រីការបរទេសលោកប្រាក់សុខុននិងរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកប៉ាន់សូសាអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកផាសសុផានិតប្រាប់អ្នកសារព័ត៌មានថានៅក្នុងជំនួបនេះគណៈប្រតិភូអឺរ៉ុបបានលើកឡើងនូវបញ្ហាធំធំចំនួន2គឺការបើកលំហសិទ្ធិសេរីភាពសង្គមស៊ីវិលនិងការបើកចំហសិទ្ធិនយោបាយនៅកម្ពុជាបន្ថែមទៀត
បើតាមអ្នកនាំពាក្យក្រសួងមហាផ្ទៃរូបនេះលោកសខេងបានថ្លែងប្រាប់គណៈប្រតិភូអឺរ៉ុបថារដ្ឋាភិបាលបាននឹងកំពុងខិតខំពង្រឹងលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនិងបានបើកផ្លូវឲ្យអតីតមន្ត្រីបកប្រឆាំងដែលជាប់បម្រាមនយោបាយអាចទទួលបានសិទ្ធិធ្វើនយោបាយឡើងវិញអ្វីទាំងអស់រាជរដ្ឋាភិបាលកំពុងតែខិតខំអនុវត្តជាពិសេសកំពុងតែខិតខំអនុវត្តតាមសេចក្តីថ្លែងការណ៍របស់រាជរដ្ឋាភិបាលដែលបានចេញកាលពីថ្ងៃទី3ខែធ្នូឆ្នាំ2018កន្លងទៅដែលក្នុងនោះមានចែងទាំងអស់អំពីអង្គការក្រៅរដ្ឋាភិបាលសង្គមស៊ីវិលគណៈបកនយោបាយបញ្ហាសិទ្ធិការងារបញ្ហាដីធ្លីនេះគឺជាអ្វីដែលរាជរដ្ឋាភិបាលកំពុងខិតខំអនុវត្តហើយនោះហើយគឺជាគោលការណ៍រួមដែលរាជរដ្ឋាភិបាលបានដាក់ចេញហើយនឹងបន្តធ្វើការជាដំណាក់កាលជាបន្តបន្ទាប់ហើយសម្ដេចក៏បានបញ្ជាក់ដែរថាកម្ពុជាត្រូវការមិត្តមកពីគ្រប់ទិសទីមិនថាសហភាពអឺរ៉ុបសហរដ្ឋអាមេរិកចិនឬក៏ប្រទេសណាទេក្នុងតំបន់អាស៊ានក្រៅតំបន់អាស៊ានគឺយើងត្រូវការមិត្តទាំងអស់ហើយសម្ដេចជឿជាក់ថាសង្គមជឿជាក់ថាតាមរយៈដំណើរទស្សនកិច្ចរបស់គណៈប្រតិភូនៅកម្ពុជានៅពេលនេះគឺនឹងអាចស្វែងរកទៅនឹងដំណោះស្រាយរួមមួយនឹងសម្រេចបាននៅគោលបំណងរួមមួយដើម្បីប្រជាពលរដ្ឋកម្ពុជានិងប្រជាពលរដ្ឋរបស់សហភាពអឺរ៉ុបបើតាមលោកផានសុផានិតនៅក្នុងជំនួបនោះគណៈប្រតិភូអឺរ៉ុបអះអាងថាបេសកកម្មរបស់ខ្លួននៅពេលនេះគឺធ្វើឡើងដោយមិនមានភាពលំអៀងទៅរកគណៈបកនយោបាយណាមួយឡើយនិងចង់ឃើញកម្ពុជាមានលំហសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យសេរីភូបៈមួយពិតប្រាកដតែប៉ុណ្ណោះមន្ត្រីជាន់ខ្ពស់អង្គការអាតហុកលោកសឹងសែងករណាទទួលស្គាល់ថារដ្ឋាភិបាលពិតជាបានព្យាយាមបើកលំហសិទ្ធិសេរីភាពដល់ក្រុមអង្គការសង្គមស៊ីវិលពិតប្រាកដមែនប៉ុន្តែសម្រាប់លំហសិទ្ធិនយោបាយវិញលោកថារដ្ឋាភិបាលនៅមិនទាន់អាចឆ្លើយតបនឹងលក្ខខណ្ឌរបស់អន្តរជាតិនោះទេទៅយើងដឹងហើយថាលក្ខខណ្ឌអីខ្លះដែលខាង EU គេបានដាក់មកនឹងក្នុងនឹងរឿងសង្គមស៊ីវិលនឹងក៏ជាផ្នែកមួយទេប៉ុន្តែបញ្ហាស្ថានភាពនយោបាយសំខាន់ដែលបើកសិទ្ធិនយោបាយឲ្យអ្នកនយោបាយបានចូលរួមក្នុងការប្រកួតប្រជែងដែលជាលក្ខខណ្ឌទាំងអស់ហ្នឹងយើងឃើញហើយអត់មានទេយើងឃើញមានតែការបើកដោយឲ្យមានការសុំសិទ្ធិទៅវិញហ្នឹងអាហ្នឹងយើងឃើញថាវាទាំងអស់ហ្នឹងហាក់ដូចជាមិនសមស្របជាមួយមិនឆ្លើយតបជាមួយនឹងលក្ខខណ្ឌដែលខាង EU គេស្នើចង់បានឲ្យរដ្ឋាភិបាលដោះស្រាយនឹងទេបាទដំណើរទស្សនកិច្ចរបស់ប្រតិភូអឺរ៉ុបគឺធ្វើឡើងបន្ទាប់ពីសហភាពអឺរ៉ុបកាលពីថ្ងៃទី11ខែកុម្ភៈកន្លងមកបានប្រកាសអំពីការចាប់ផ្តើមនីតិវិធីដែលឈានទៅជួញជាបណ្ដោះអាសន្ននៅប្រព័ន្ធអនុគ្រោះពន្ធអ្វីគ្រប់យ៉ាងលើលែងតែអាវុធពីកម្ពុជាបន្ទាប់ពីមើលឃើញការធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យបញ្ញាសិទ្ធិមនុស្សនិងនីតិរដ្ឋនៅក្នុងរយៈពេល18ខែចុងក្រោយនេះម្យ៉ាងវិញទៀតកាលពីម្សិលមិញផងដែរអង្គការសមាគម770បានចេញសេចក្តីថ្លែងការណ៍រួមមួយដោយអំពាវនាវទៅរដ្ឋាភិបាលឲ្យចាត់វិធានការបើកម៉ាត់នៅក្នុងការស្ដារស្ថានភាពសិទ្ធិមនុស្សនិងសិទ្ធិការងារទៅតាមលក្ខខណ្ឌដែលសហភាពអឺរ៉ុបចង់បានដើម្បីរក្សាប្រព័ន្ធអនុគ្រោះពន្ធ EBA របស់អឺរ៉ុបនេះបាទលោកនាងជាទីមេត្រីព័ត៌មានជាតិចុងក្រោយតទៅនឹងការសម្លាប់លោកកែមលីនៅវិញឲ្យដឹងថាជនជាប់ចោទឈ្មោះអឺតអាងហៅជួសម្លាប់អះអាងថាខ្លួនគ្មានលទ្ធភាពដើម្បីស្វែងរកមេធាវីការពីក្តីពាក់ព័ន្ធទៅនឹងសំណុំរឿងបាញ់សម្លាប់លោកកែមលីកាលពីឆ្នាំ2016នោះទី
កាលពីចុងខែមីនាឆ្នាំ2017សាលាដំបងរាជធានីភ្នំពេញបានសម្រេចចោទប្រកាន់លោកអឿតអាងហៅជូបសម្លាប់ឲ្យជាប់ពន្ធនាគារអស់មួយជីវិតពីបទមនុស្សឃាតទៅលើអ្នកវិភាគបញ្ហាសង្គមលោកកែមលីដោយមិនសុខចិត្តនៃការសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញនេះអឿតអាងហៅជូបសម្លាប់បានប្តឹងសារទុកទៅតុលាការកំពូលនៅថ្ងៃនេះតុលាការកំពូលបានបើកសវនាការលើបណ្តឹងសារទុកឈ្មោះអឿតអាងហៅជូបសម្លាប់ក៏ប៉ុន្តែសវនាការនេះមិនមានមេធាវីការពារក្តីឲ្យជន់ជាប់ចោលនោះទេប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលលោកគុងស្រីមបានសួរទៅជូបសម្លាប់ថាតើលោកចង់រកមេធាវីខ្លួនឯងឬក៏ឲ្យតុលាការរកឲ្យលោកអឿតអាងឆ្លើយថាមិនមានលទ្ធភាពទេបន្ទាប់ពីមានការលើកឡើងបែបនេះប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលបានសម្រេចលើកពេលសវនាការនៅទៅថ្ងៃក្រោយមិនបានកំណត់ពេលវេលាជាក់លាក់ដោយថារង់ចាំតុលាការរកមេធាវីឲ្យលោកគង់ស្រីមបានថ្លែងទៀតថាមូលហេតុដែលតុលាការចាំបាច់មានមេធាវីការពារនោះដោយសារសំណុំរឿងនេះជាបទល្មើសឧក្រិដ្ឋបាទលោកនាងជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិលោកនាងនឹងបានទស្សនាបទវិភាគមួយនៅជាអំពីថាតើកម្ពុជាគួរតែជាប្រទេសប្រឈមមុខនឹងកង្វះខាតទឹកឬទីបាទព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកស៊ុនសុខេនលោកនូសុលតាននាហ្សាបាយេវប្រធានាធិបតីកាហ្សាក់ស្ថានដែលកាន់អំណាចជិត3ទសវត្សបានធ្វើការប្រកាសដ៏គួរឲ្យភ្ញាក់ផ្អើលពីការលាលែងតំណែងរបស់លោកការប្រកាសរបស់ប្រធានាធិបតីដែលក្តោបក្តាប់អំណាចជិត30ឆ្នាំរូបនេះបានធ្វើឡើងតាមកញ្ចក់ទូរទស្សន៍របស់រដ្ឋកាលពីម្សិលមិញលោកនាហ្សាបាយេវត្រូវបានសារព័ត៌មាន BBC ដកស្រង់សម្ដីមកផ្សាយបន្តថាការសម្រេចចិត្តលាលែងតំណែងជាប្រធានាធិបតីរបស់លោកមិនមែនជារឿងងាយនោះទេប៉ុន្តែអ្វីដែលលោកធ្វើនៅពេលនេះគឺដើម្បីផ្តល់ឱកាសឲ្យអ្នកដឹកនាំចំនួនក្រោយប្រធានាធិបតីវ័យ78ឆ្នាំរូបនេះបានលើកឡើងទៀតថាការងាររបស់លោកពេលនេះគឺជួយអ្នកដឹកនាំចំនួនក្រោយឲ្យបន្តធ្វើកំណែទម្រង់ក្នុងប្រទេសកាហ្សាក់ស្ថានបន្ថែមទៀតតាមលោកណាហ្សាបាយេវប្រធានព្រឹទ្ធសភាលោកកាស៊ីមជូម៉ាតូកាយេវនឹងកាន់តំណែងជាប្រធានាធិបតីកាហ្សាក់ស្ថានបន្តអាសន្នរហូតដល់ខែមេសាឆ្នាំ2020អង្គការរីដំហើយដែលមានមូលដ្ឋាននៅសារ៉ាមរិចបានចេញសេចក្តីថ្លែងការណ៍មួយស្វាគមន៍ការសម្រេចចិត្តរបស់ប្រធានាធិបតីរូបនេះអង្គការដែលធ្វើការលើការលើកកម្ពស់សេរីភាពនិងដំណើរការប្រជាធិបតេយ្យហៅការសម្រេចចិត្តរបស់ប្រធានាធិបតីណាហ្សាបាយេវគឺជាឧទាហរណ៍ដ៏កម្រមួយនៃការផ្ទេរអំណាចដោយស្ម័គ្រចិត្តនៅអាស៊ីកណ្ដាលហើយវាផ្ដល់ឲ្យការសាស្ថាននៅឱកាសក្នុងការធ្វើកំណែទម្រង់ប្រជាធិបតេយ្យប្រកបដោយអត្ថន័យអង្គការនេះបានស្នើដល់លោកតូកាយេវដែលនឹងត្រូវឡើងកាន់តំណែងជាប្រធានាធិបតីកាហ្សាក់ស្ថានបណ្ដោះអាសន្នអនុញ្ញាតឲ្យបកនយោបាយនានាចុះឈ្មោះនិងធ្វើយុទ្ធនាការលោកតូកាយេវក៏ត្រូវលើកទឹកចិត្តឲ្យអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយចូលរួមឲ្យបានសកម្មក្នុងការពង្រឹងការចូលរួមរបស់សាធារណជននៅក្នុងដំណើរការកំណែទម្រង់ក៏ដូចជាការបោះឆ្នោតប្រធានាធិបតីដែលគ្រោងនឹងធ្វើនៅឆ្នាំ2020ផងដែរតាមអង្គការ Freedom House គណៈបកនយោបាយដែលប្រឆាំងរដ្ឋាភិបាលត្រូវបានអាជ្ញាធររារាំងមិនឲ្យធ្វើសកម្មភាពនោះទេចំណែកសេរីភាពរបស់អង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយត្រូវទ
ទួលរងនឹងការរដ្ឋបတ်យ៉ាងធ្ងន់ធ្ងរលោកណាហ្សាបាយេវបានឡើងកាន់អំណាចជាលេខាទី1នៃបក្សកុម្មុយនីសកាហ្សាក់ស្ថាននៅឆ្នាំ1989នៅពេលដែលតំបន់នេះស្ថិតក្រោមការគ្រប់គ្រងរបស់សហភាពសូវៀតចាប់តាំងពីឆ្នាំ1991មកគណៈបក្សលោកណាហ្សាបាយេវតែងតែឈ្នះរាល់ការបោះឆ្នោតប៉ុន្តែសហគមន៍អន្តរជាតិហៅការបោះឆ្នោតទាំងនោះថាមិនមានភាពសេរីនិងយុត្តិធម៌នោះទេទោះបីជាលាតំណែងពីប្រធានាធិបតីក៏ដោយក៏លោកណាហ្សាបាយេវនៅតែគ្រប់គ្រងក្រុមប្រឹក្សាសន្តិសុខជាតិហើយលោកនៅតែមានអំណាចក្នុងការធ្វើការសម្រេចចិត្តលើគោលនយោបាយទាំងក្នុងនិងក្រៅប្រទេសលោកនៅតែមានអំណាចដោយសារតែលោកមានឋានៈជាមេដឹកនាំជាតិដែលជាឋានៈមួយដ៏ពិសេសដែលសភាបានផ្ដល់ឲ្យលោកកាលពីឆ្នាំ2010កាសាស្ថានជាប្រទេសមួយស្ថិតនៅតំបន់អាស៊ីកណ្ដាលដែលសម្បូរដោយធនធានប្រេងប្រទេសនេះបានប្រកាសឯករាជ្យនៅឆ្នាំ1991បន្ទាប់ពីសហភាពសូវៀតដួលរលំបាទលោកនាងជាទីមេត្រីរដ្ឋាភិបាលកម្ពុជាបានប្រកាសជាសាធារណៈកាលពីចុងឆ្នាំមុនថាប្រទេសកម្ពុជានឹងប្រឈមមុខទៅនឹងកង្វះខាតទឹកប្រើប្រាស់នៅក្នុងរដូវប្រាំងដ៏ក្តៅហួតហែងក្នុងឆ្នាំ2019នេះរដ្ឋាភិបាលពេលនោះក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋប្រើប្រាស់ទឹកដោយសន្សំសំចៃប៉ុន្តែកង្វះខាតទឹកនេះបានកើតឡើងនៅតាមបណ្ដាខេត្តស្ថិតនៅជាប់ឆ្នេរសមុទ្របណ្ដាខេត្តភាគពាយ័ព្យស្ថិតជាប់ព្រំដែននឹងកម្ពុជាថៃនិងបណ្ដាខេត្តដទៃទៀតផងដែរដែលជាខេត្តជាប់នឹងទន្លេមេគង្គនិងបឹងទន្លេសាបនៅពេលដែលកម្ពុជាមានខេត្តជាប់មាត់សមុទ្រនិងសម្បូរទៅដោយទន្លេនោះសំណួរបានចោទសួរថាតើកម្ពុជាគួរតែខ្វះខាតទឹកប្រើប្រាស់ឬទេលោកសូជ័យដំរៀបរៀងបទវិភាគជូនរដ្ឋាភិបាលកម្ពុជាបានប្រកាសជាសាធារណៈកាលពីចុងឆ្នាំមុនថាប្រទេសកម្ពុជានឹងប្រឈមមុខនឹងកង្វះខាតទឹកប្រើប្រាស់នៅក្នុងរដូវប្រាំងដ៏ក្តៅហួតហែងក្នុងឆ្នាំ2019នេះហើយក៏បានណែនាំប្រជាពលរដ្ឋទូទាំងប្រទេសឲ្យប្រើប្រាស់ទឹកដោយសន្សំសំចៃផងដែរចាប់ពីចុងឆ្នាំមុនរហូតដល់ពាក់កណ្ដាលឆ្នាំនេះផងដែរក្រៅពីសេចក្តីប្រកាសព័ត៌មានជាសាធារណៈហើយនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាក្បាលម៉ាស៊ីនដឹកនាំរដ្ឋាភិបាលក៏បានអំពាវនាវជាច្រើនលើកមកហើយផងដែរគុំឲ្យប្រជាពលរដ្ឋធ្វើស្រែប្រាំងលើសពីមួយលើកនៅក្នុងឆ្នាំនេះក៏ព្រោះតែកង្វះខាតទឹកប្រើប្រាស់ផងដែរដោយសំអាងទៅលើហេតុផលលើកឡើងដោយក្រសួងធនធានទឹកនិងឧតុនិយមទាំងនាយករដ្ឋមន្ត្រីហ៊ុនសែននិងអភិបាលខេត្តនានានៅទូទាំងប្រទេសសុទ្ធតែបន្ទោសបញ្ហាកង្វះខាតទឹកនៅក្នុងឆ្នាំនេះថាបណ្ដាលមកពីបម្រែបម្រួលអាកាសធាតុដែលកើតចេញពីបាតុភូតអែលនីណូនិងឡានីណាបតាមការពន្យល់របស់ក្រុមអ្នកវិទ្យាសាស្ត្របានឲ្យដឹងថាបាតុភូតអែលនីណូគឺជាចរន្តរលកកម្ដៅហើយបាតុភូតឡានីណាគឺជាចរន្តរលកខ្យល់ត្រជាក់ដែលមានប្រភពមកពីតំបន់ឆ្នេរភាគខាងកើតនៃមហាសមុទ្រប៉ាស៊ីហ្វិកស្ថិតនៅត្រង់តំបន់អេក្វាទ័រឬក៏នៅត្រង់តំបន់កណ្ដាលនៃទ្វីបអាមេរិកនៅក្នុងប្រទេសកម្ពុជាពលរដ្ឋនៅតាមបណ្ដាខេត្តនានាចាប់ផ្ដើមប្រឈមមុខនឹងកង្វះខាតទឹកជាបន្តបន្ទាប់នៅក្នុងរយៈពេលប៉ុន្មានខែដើមឆ្នាំ2019នេះកង្វះខាតទឹកបានកើតឡើងនៅតាមបណ្ដាខេត្តស្ថិតនៅជាប់ឆ្នេរសមុទ្របណ្ដាខេត្តនៅភាគពាយ័ព្យប្រទេសស្ថិតនៅជាប់ព្រំដែនកម្ពុជាថៃនិងបណ្ដាខេត្តដទៃទៀតដែលស្ថិតនៅជាប់នឹងដងទន្លេមេគង្គនិងបឹងទន្លេសាបដែលជាបឹងទឹកសាបធំបំផុតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍កង្វះខាតទឹកក៏បានឈានទៅដល់ការទិញទឹកពីប្រទេសថៃយកមកផ្គត់
គង់តម្រូវការប្រើប្រាស់នៅក្នុងខេត្តកោះកុងដែលជាខេត្តជាប់ឆ្នេរសមុទ្រជាប់ព្រំដែនជាមួយប្រទេសថៃនិងមានប្រជាជនត្រឹមតែជាង140,000នាក់ប៉ុណ្ណោះកង្វះខាតទឹកមិនមែនកើតឡើងតែនៅតំបន់ជនបទនោះទេវាក៏កំពុងកើតឡើងផងដែរនៅក្នុងរាជធានីភ្នំពេញដែលជំរុញឲ្យមានការរិះគន់ប្រងព្រឹត្តនៅតាមបណ្ដាញសង្គម Facebook ទៅលើរដ្ឋាភិបាលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទន្ទឹមនឹងបញ្ហាកង្វះខាតទឹកកើតឡើងស្ទើរទូទាំងប្រទេសនោះវាជំរុញឲ្យមានការចោទសួរថាតើកម្ពុជាគួរតែជាប្រទេសខ្វះខាតទឹកដូចសពថ្ងៃនេះទេបើពិនិត្យទៅលើទីតាំងភូមិសាស្ត្រនិងស្ថានភាពភូមិសាស្ត្រប្រទេសកម្ពុជាធៀបនឹងបណ្ដាប្រទេសជិតខាងរបស់ខ្លួននោះកម្ពុជាមិនគួរណាជាប្រទេសជួបប្រទះកង្វះទឹកនោះទេនោះក៏ព្រោះតែកម្ពុជាមានប្រភពទឹកធំនិងតូចជាច្រើនហូរកាត់ខ្វាត់ខ្វែងនៅទូទាំងប្រទេសទន្លេមេគង្គហូរកាត់ប្រទេសកម្ពុជាមានប្រវែងដល់ទៅ7500គីឡូម៉ែត្រចាប់ពីតំបន់ល្បាក់ខោនស្ថិតនៅក្នុងខេត្តស្ទឹងត្រែងរហូតដល់ព្រំដែនកម្ពុជាវៀតណាមនេះមានន័យថាទន្លេមេគង្គដែលហូរកាត់ប្រទេសកម្ពុជាមានទំហំស្មើនឹងជាង 10% នៃប្រវែងសរុប 4800 គីឡូម៉ែត្រចាប់ពីតំបន់ខ្ពង់រាបទីបេក្នុងប្រទេសចិនរហូតដល់មាត់សមុទ្រនៃសមុទ្រចិនខាងត្បូងឯកសាររបស់គណៈកម្មការទន្លេមេគង្គដែលជាស្ថាប័នអន្តររដ្ឋាភិបាលនៃបណ្ដាប្រទេសស្ថិតនៅតាមដងទន្លេមេគង្គមានកម្ពុជាថៃឡាវនិងវៀតណាមបានឲ្យដឹងថាទន្លេមេគង្គផ្ដល់ទឹកគ្របដណ្ដប់លើផ្ទៃដីប្រទេសកម្ពុជាដល់ទៅជាង 155,000 គីឡូម៉ែត្រការ៉េឬស្មើនឹង 20% នៃទីអាងទន្លេមេគង្គទាំងមូលដែលមានទំហំសរុប 795,000 គីឡូម៉ែត្រការ៉េនេះក៏មានន័យផងដែរថាផ្ទៃទឹកទន្លេមេគង្គស្ទើរតែគ្របដណ្ដប់លើផ្ទៃប្រទេសកម្ពុជាទាំងមូលទៅហើយទន្លេមេគង្គកម្ពុជាក្រៅពីទទួលបានទឹកពីប្រភពដើមរបស់ខ្លួននៅឯតំបន់ទីបេហើយនោះវាក៏ទទួលបានចរន្តទឹកមានប្រភពចេញពីទន្លេដទៃទៀតដែរនៅភាគឦសានប្រទេសកម្ពុជាដូចជាទន្លេស្រែពកទន្លេសេសាននិងទន្លេសេកុងជាដើមគណៈកម្មការទន្លេមេគង្គបាននិយាយក្នុងឯកសាររបស់ខ្លួនទៀតថាទឹកទន្លេដល់ទៅជាង 95% នៃធារទឹកទន្លេមេគង្គទាំងមូលទំហំ 475,000 លានម៉ែត្រគូបបានធ្លាក់មកដល់ទន្លេមេគង្គនៅក្នុងប្រទេសកម្ពុជាហើយវាក៏ចូលរួមចំណែកយ៉ាងធំធេងនៅក្នុងវដ្តទឹកនៃបឹងទន្លេសាបរបស់កម្ពុជានៅក្នុងរដូវវស្សាផងដែរនេះក៏មានន័យផងដែរថាយ៉ាងហោចណាស់ធាទឹកទំហំ400គីឡូម៉ែត្រគូបឬស្មើនឹង400ពាន់លានម៉ែត្រគូបបានហូរចូលផ្ទៃអាងទន្លេមេគង្គកម្ពុជាក្នុងមួយឆ្នាំមួយឆ្នាំក្រៅពីទន្លេមេគង្គបឹងទន្លេសាបក៏ជាប្រភពទឹកធំបំផុតរបស់កម្ពុជាផងដែរវាមិនត្រឹមជាអាងស្តុកទឹកដ៏ធំនៃទន្លេមេគង្គនារដូវវស្សាប៉ុណ្ណោះទេប៉ុន្តែវាក៏ជាប្រភពទឹកហូរវិលត្រឡប់ចូលទន្លេមេគង្គវិញផងដែរនៅក្នុងរដូវប្រាំងបឹងទន្លេសាបទាំងមូលមានប្រវែងដល់ទៅ120គីឡូម៉ែត្រប៉ុន្តែធារទឹកបានមកពីប្រភពនានាជាពិសេសធារទឹកដែលបានមកពីទន្លេមេគង្គបានធ្វើឲ្យបឹងទន្លេសាបទាំងមូលលាតសន្ធឹងគ្របដណ្ដប់លើផ្ទៃដីដល់ទៅ 12,876 គីឡូម៉ែត្រការ៉េបឹងទន្លេសាបទាំងមូលត្រូវបានប៉ាន់ប្រមាណថាបានផ្ដល់ធារទឹកដល់ទៅ80,000លានម៉ែត្រគូបក្នុងមួយឆ្នាំ
ក្រៅពីប្រភពទឹកសាបធំទាំងពីរនេះភូមិសាស្ត្រកម្ពុជាក៏សម្បូរទៅដោយស្ទឹងនៅគ្រប់ខេត្តក្រុងអូឬបឹងធម្មជាតិគ្រប់ទីកន្លែងដែលផ្ដល់ជាប្រភពទឹករាប់ពាន់លានម៉ែត្រគូបបន្ថែមទៀតសម្រាប់ការស្រោចស្រពលើវិស័យកសិកម្មក៏ដូចជាការប្រើប្រាស់ក្នុងជីវភាពប្រចាំថ្ងៃដទៃទៀតចុះហេតុអ្វីបានជាកម្ពុជានៅតែជួបប្រទះកង្វះខាតទឹកហើយកង្វះខាតទឹកប៉ះពាល់កម្រិតណាទៅដល់ប្រជាជនកម្ពុជាកម្ពុជាមានប្រភពទឹកធម្មជាតិទាំងតូចទាំងធំចម្រុះបែបប៉ុន្តែអ្វីដែលខ្វះខាតនោះគឺរបៀបនៃការរក្សាទឹកទុកនិងមធ្យោបាយផ្គត់ផ្គង់ទឹកស្អាតទៅដល់ប្រជាជនជាពិសេសប្រជាជននៅតំបន់ជនបទសារព័ត៌មាន Mission Box ដែលជាប្រព័ន្ធផ្សព្វផ្សាយរបស់គ្រីស្ទសាសនាបានចុះផ្សាយកាលពីថ្ងៃពុធសប្តាហ៍មុនថាកម្ពុជាស្ថិតក្នុងចំណោមប្រទេសចំនួន10ផ្សេងទៀតនៅលើពិភពលោកដែលប្រឈមមុខនឹងកង្វះខាតទឹកឬមានវិបត្តិទឹកអាក្រក់ជាងគេបំផុតសារព័ត៌មានមួយនេះបានចុះផ្សាយបន្តថាពលរដ្ឋកម្ពុជា 84% មិនមានទឹកស្អាតប្រើប្រាស់នោះទេហើយពួកគេពឹងផ្អែកយ៉ាងខ្លាំងក្លាទៅលើទឹកភ្លៀងនិងទឹកមានប្រភពមិនស្អាតសារព័ត៌មានដដែលនេះបានចុះផ្សាយបន្ថែមថាទោះបីជាមានទន្លេមេគង្គដ៏វែងជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហូកាត់ក៏ដោយក៏កម្ពុជាត្រូវបានវាយតម្លៃថាជាប្រទេសជួបប្រទះកង្វះខាតទឹកស្ថិតនៅលំដាប់ទី7ពោលគឺអន់ជាងប្រទេសអាហ្គានីស្ថានអេត្យូពីនិងប្រទេសឆាតទៅទៀតមិនមែនតែសារព័ត៌មានមួយនេះទេដែលលើកឡើងអំពីកង្វះខាតទឹកនៅកម្ពុជានោះប៉ុន្តែអង្គការ Water for Cambodia ក៏បានលើកឡើងនៅក្នុងរបាយការណ៍ប្រចាំឆ្នាំ2016របស់ខ្លួនផងដែរថាពលរដ្ឋកម្ពុជាដល់ទៅ6លាន3សែននាក់ពុំមានទឹកស្អាតសម្រាប់បរិភោគទេខណៈដែលពលរដ្ឋកម្ពុជាខ្ទង់ 75% នៅតំបន់ជនបទក៏ពុំមានប្រព័ន្ធអនាម័យត្រឹមត្រូវផងដែរអង្គការមួយនេះដែលបាននឹងកំពុងផ្ដល់បំពង់ចម្រោះទឹកស្អាតនៅក្នុងខេត្តសៀមរាបនោះបានលើកឡើងទៀតថា20% នៃមរណភាពរបស់កុមារអាយុក្រោម5ឆ្នាំគឺបណ្ដាលមកពីជំងឺកើតចេញពីទឹកមិនស្អាតនេះឯង្វីបើទំហំនៃផលប៉ះពាល់នៃកង្វះខាតទឹកនៅក្នុងឆ្នាំ2019នេះមិនទាន់ត្រូវបានវាយតម្លៃនៅឡើយក៏ដោយប៉ុន្តែការសិក្សាមួយកាលពីឆ្នាំ2014កន្លងមកទៅលើផលប៉ះពាល់នៃបម្រែបម្រួលអាកាសធាតុនៅកម្ពុជាបានរកឃើញថាបម្រែបម្រួលអាកាសធាតុបានធ្វើឲ្យពលរដ្ឋកម្ពុជាកើតជំងឺមានតាក់ទងនឹងកង្វះទឹកស្អាតហើយប៉ះពាល់ដល់សេដ្ឋកិច្ចមានតម្លៃដល់រាប់រយលានដុល្លារក្រុមអ្នកសិក្សាស្រាវជ្រាវជាតិនិងអន្តរជាតិបានលើកឡើងក្នុងការសិក្សានោះថាប្រជាជនកម្ពុជាកាន់តែងាយរងគ្រោះកាន់តែខ្លាំងចំពោះផលប៉ះពាល់នៃបម្រែបម្រួលអាកាសធាតុដោយសារតែភាពក្រីក្រកង្វះអាហារូបត្ថម្ភការពឹងផ្អែកលើកសិកម្មការរស់នៅលើតំបន់ងាយរងគ្រោះដោយទឹកជំនន់បញ្ហាសុខភាពសាធារណៈភាពមានកម្រិតនៃអភិបាលកិច្ចល្អនិងបច្ចេកវិទ្យាជាឧទាហរណ៍គ្រោះរាំងស្ងួតដែលកើតឡើងនៅចន្លោះខែតុលាឆ្នាំ2004ហើយអូបន្លាយរហូតដល់ខែមេសាឆ្នាំ2005នោះបានប៉ះពាល់ដល់ប្រជាជន2លាននាក់ក្នុងនោះប្រជាជន1លាននាក់ប្រឈមមុខនឹងកង្វះខាតស្បៀងអាហារនាពេលនោះហើយបានធ្វើឲ្យប៉ះពាល់ដល់វិស័យកសិកម្មមានតម្លៃដល់ទៅ21លានដុល្លារឯណោះបាទលោកនាងជាទីមេត្រីមុនបញ្ចប់ព័ត៌មាននៅថ្ងៃនេះខ្ញុំបាទសូមសង្ខេបព័ត៌មានឡើងវិញ
លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានអះអាងថារដ្ឋាភិបាលនឹងបញ្ជូនមន្ត្រីរបស់ខ្លួនទៅចរចាទិញថាមពលអគ្គិសនីពីប្រទេសទូគីដើម្បីនាំយកមកដោះស្រាយបញ្ហាកង្វះភ្លើងប្រើប្រាស់នៅកម្ពុជាបច្ចុប្បន្ននេះថ្លែងនៅព្រឹកនេះក្នុងពិធីជួបសំណេះសំណាលជាមួយនឹងកម្មករនៅឯស្រុកក្រគរខេត្តពោធិ៍សាត់លោកហ៊ុនសែនបានបញ្ជាក់ថាអគ្គនាយកអគ្គិសនីកម្ពុជានឹងជារដ្ឋមន្ត្រីប្រតិភូអមនាយរដ្ឋមន្ត្រីលោកកែវរតនៈនឹងធ្វើដំណើរទៅកាន់ប្រទេសទូគីដើម្បីចរចាទិញថាមពលអគ្គិសនី200មេហ្គាវ៉ាត់មករាជធានីភ្នំពេញដើម្បីផ្គត់ផ្គង់ខណៈកម្ពុជាកំពុងខ្វះខាតថាមពលអគ្គិសនីប្រើប្រាស់ក្នុងរដូវក្តៅនេះកាលពីសប្តាហ៍មុនលោកហ៊ុនសែនក៏បានក្រើនរំលឹកអំពីបញ្ហាកង្វះទឹកនិងកង្វះភ្លើងប្រើប្រាស់នេះហើយក៏បានស្នើសុំឲ្យប្រវត្តិមានការយុគយលចំពោះការខ្វះខាតនេះលោកនាងជាទីមិត្តីតេតិននឹងបញ្ហានយោបាយឥឡូវវិញឲ្យដឹងថាមេដឹកនាំបកកណ្ដាលអំណាចបានគម្រាមចាត់វិធានការសកម្មភាពអតីតមន្ត្រីបកប្រឆាំងនៅក្នុងស្រុកដែលមិនទាន់សមសិទ្ធិធ្វើនយោបាយការប្រមានរបស់មេដឹកនាំបកកណ្ដាលអំណាចនេះក៏ធ្វើឡើងចំពេលដែលមន្ត្រីបកប្រឆាំងមួយចំនួនបានសម្រេចចិត្តដាក់ពាក្យសមសិទ្ធិធ្វើនយោបាយខណៈដែលមេដឹកនាំរបស់ខ្លួនគឺលោកកឹមសុខានៅមិនទាន់មានសេរីភាពនៅឡើយនោះករណីនេះអ្នកខ្លាំមើលបានអះអាងថាយុទ្ធសាស្ត្របំបែកបំបាក់របស់គណៈបកកាន់អំណាចកំពុងតែមានសញ្ញាណវិជ្ជមានលោកនាងជីទីមិត្រីព័ត៌មានមួយទៀតឲ្យដឹងថានៅចំពោះមុខមន្ត្រីជាន់ខ្ពស់សហភាពអឺរ៉ុបដែលកំពុងតែមកបំពេញទស្សនកិច្ចនៅកម្ពុជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃរបស់កម្ពុជាលោកសខេងបានបង្ហាញការបដិញ្ញាចិត្តជាថ្មីថារដ្ឋាភិបាលនឹងខិតខំបើកលំហសិទ្ធិសេរីភាពសង្គមស៊ីវិលនិងសិទ្ធិធ្វើនយោបាយបន្ថែមទៀតក៏ប៉ុន្តែប្រសាសន៍របស់លោកសុខេនេះហាក់បានផ្ទុយពីការអាងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនអះអាងនៅព្រឹកនេះលោកនាងជាទីមិត្តរីតតិនតិននឹងការបាញ់សម្លាប់អ្នកវិភាកដ៏ល្បីឈ្មោះលោកកែមលីឯនោះវិញជន់ជាប់ចោតឈ្មោះអឿតអាងហៅជួបសម្លាប់អះអាងថាខ្លួនគ្មានលទ្ធភាពដើម្បីស្វែងរកមេធាវីមកការពារក្តីពាក់ព័ន្ធទៅនឹងសំណុំរឿងបាញ់សម្លាប់លោកកែមលីកាលពីឆ្នាំ2016នោះទីកាលពីចុងខែមីនាឆ្នាំ2017សាលាដំបងរាជធានីភ្នំពេញបានសម្រេចចោតប្រកាន់លោកអឿតអាងហៅជួបសម្លាប់ឲ្យជាប់ពន្ធនាគារអស់មួយជីវិតពីបទមនុស្សឃាតលើអ្នកវិភាគបញ្ហាសង្គមលោកកែមលីដោយមិនសុខចិត្តទៅនឹងការចោទប្រកាន់នេះអឿតអាងហៅជួបសម្លាប់បានបន្តប្តឹងជំទាស់មកតុលាការកំពូលនៅថ្ងៃនេះតុលាការកំពូលបានបើកសវនាការលើបណ្តឹងសាទុកឈ្មោះអឿតអាងហៅជួបសម្លាប់ក៏ប៉ុន្តែសវនាការនោះបានលើកពេលទៅវិញដោយសារតែជន់ជាប់ចោតគ្មានមេធាវីលោកនាងជាទីមេត្រីកម្មវិធីផ្សាយរបស់ VOD នៅពេលនេះចប់តែប៉ុណ្ណេះខណៈនេះខ្ញុំបាទញឹមសុខននិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលា